បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube បងដែរបាទថ្ងៃនេះខ្ញុំលើកយកអត្ថបទនឹងព័ត៌មានបាទថ្មីថ្មីទៀតហើយនឹងជម្រាបជូនដែលមានចំណងជើងថាសមត្ថកិច្ចកម្ពុជានិងសមត្ថកិច្ចថៃសហការរួមគ្នាស្វែងរកជួយសង្គ្រោះបាក់ដីភ្នំសង្កត់នៅពេលដែលភ្លៀងខ្លាំងនៅឯអបាទមុននឹងចូលស្ដាប់ព័ត៌មានបាទសូមពុកម៉ែបងប្អូនទាំងអស់សូមកុំភ្លេចជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗបាទពិតជាដំណឹងមួយដ៏រីករាយបំផុតគណៈពេលដែលជនរងគ្រោះម្នាក់ក្នុងចំណោម2នាក់ដែលបានរងគ្រោះដោយសារបាក់ដីសង្កត់ពីលើត្រូវបានរកឃើញនិងបានដឹកជញ្ជូនទៅកាន់មន្ទីរពេទ្យដើម្បីធ្វើការសង្គ្រោះបន្ទាន់បើយោងទៅតាមប្រភពព័ត៌មានករណី Facebook ឈ្មោះសំវិជ្ជការអប្សរា net បានមានការបញ្ជាក់ឲ្យដឹងថារូបភាពនៅរសៀលថ្ងៃទី19ខែកញ្ញាឆ្នាំ2019សមត្ថកិច្ចកម្ពុជានិងសមត្ថកិច្ចថៃសហការរួមគ្នាស្វែងរកនៅសង្គ្រោះរកឃើញជនរងគ្រោះម្នាក់ក្នុងចំណោម2អ្នកបាត់ខ្លួននៅលើភ្នំជាប់ទល់ដែនកម្ពុជាថៃបាក់ដីភ្នំសង្កត់នៅពេលភ្លៀងខ្លាំងនៅស្រុកសំឡូតខេត្តបាត់ដំបងកាលពីថ្ងៃ16ខែកញ្ញាឆ្នាំ2019នេះបាទដោយសារតែមានភ្លៀងខ្លាំងពេកបាទបាក់ដីសង្កត់ប្រជាជនបាទឥឡូវនេះអាជ្ញាធរនិងកងកម្លាំងបាទបានធ្វើការជួយសង្គ្រោះបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា។